បាទសួស្តីអ្នកទាំងអស់គ្នានៅថ្ងៃនេះខ្ញុំមានព័ត៌មានថ្មីមួយបន្ថែមទៀតដើម្បីជម្រាបជូនអស់លោកអ្នកបាទតេកតងទៅនឹងសុខាដែលជាតារាTikTok ដ៏ល្បីបាទហើយអ្វីដែលលោកអ្នកមានការចាប់អារម្មណ៍ខ្លាំងនោះគឺបន្ទាប់ពីសុខាត្រូវបានជួយជ្រោមជ្រែងដោយលោកអឹមជីវ៉ាហើយបន្តមកទៀតក៏មានរឿងរ៉ាវឆ្លោះគ្នារវាងសុខានិងលោកអឹមជីវ៉ាបានធ្វើឲ្យសុខានឹងបែកផ្លូវពីលោកអឹមជីវ៉ាហើយសុខាក៏ចេញប្រកបអ
បាទរបររស់ស៊ីរបស់សុខាមិនបានប្រមាណផងឥឡូវនេះគឺសុខាស្រាប់តែសុខចិត្តស្កាត់ជប់នឹងលុតជង្គង់សុំទោសលោកអឹមជីវ៉ាទាំងយប់ព្រមទាំងសុំលួយខ្លះទុកទិញបាយហូបអីយ៉ាទៅជាអញ្ចឹងទៅវិញណាបងប្អូនបាទមិនដឹងថាគាត់នឹងជួបបញ្ហាអីក្នុងការងារទេបាទសម័យកូវីដ19នេះបាទមានការផ្ញើផ្អើលមួយធ្វើឲ្យលោកអឹមជីវ៉ាបង្ហោះនៅលើបណ្ដាញសង្គម Facebook នឹងបានរៀបរាប់ថានាងដាច់បាយហើយព្រោះតាំងពីនាងជេប្រមាទលោកអឹមជីវ៉ារួចមកគ្មាននរណាម្នាក់ហៅនាងទៅលាវលក់ផលិតផលទៀតទេបាទលោកអឹមជីវ៉ារៀបរាប់ថាយប់នេះសុខាមកលុតជង្គង់សុំទោសខ្ញុំទាំងយប់នៅហាងប្អូនស្រីយេយេដោយសារនាងព្រមទទួលស្គាល់កំហុសគ្រប់បែបយ៉ាងទាំងអស់ព្រោះតាំងពីនាងបានសារភាពថាតាំងពីនាងជេប្រមាទមើងងាយខ្ញុំគឺសុខាគ្មានអ្នកហៅលាវទេសូម្បីតែបាយហូបក៏គ្មានផងពេលនេះនាងដាច់ចិត្ត សុំមកជួបខ្ញុំនឹងសុំលុយមួយចំនួនដើម្បីទិញអីហូបដោយសារនាងដាច់បាយហើយបើគិតថាគាត់ខុសហើយចេះកែខ្ញុំលើកលែងឲ្យចោះហើយយប់នេះខ្ញុំបានឲ្យលុយទៅគាត់ចំនួន 100,000 រៀលបាទដើម្បីទិញបាយហូបនាងប្រាប់ថាសូមឲ្យបងប្អូនទាំងអស់ហៅនាងទៅឡាយដើម្បីឲ្យបានលុយទិញបាយហូបដើម្បីចិញ្ចឹមក្រពះគ្រប់យ៉ាងខ្ញុំបានអភ័យឲ្យសុខាអស់ហើយអំពើល្អក៏ខ្ញុំបានធ្វើឲ្យដែរអ្វីសំខាន់គឺធ្វើជាមនុស្សពេលខុសចេះកែហើយត្រូវទទួលស្គាល់ការពិត ដោយសេចក្តីគោរពពីខ្ញុំបាទអឹមជីវ៉ាបាទអញ្ចឹងគាត់បានជួយយកអាសាសុខាម្ដងទៀតហើយបាទមិនដឹងថាតើអនាគតសុខានឹងសងគុណគាត់ឬក៏នឹងមានរឿងជាមួយគាត់ឬយ៉ាងណាទៀតទេបាទបងប្អូនយើងនឹងតាមដានសាច់រឿងនេះទាំងអស់គ្នាជាបន្តទៀតផងដែរបាទ